此乃大恩。江某一定会好好感谢你和陆兄的。啊！叫什么？薛小姐，放我下来！快放我下来！他能逃吗？他逃婚，正合我意。好吧，我去。សួស្តីទាំងអស់គ្នាយើងមកបន្តភាគមកភាគទៀតគឺភាគទី28ដែលជាភាគបញ្ចប់នៅក្នុងវគ្គ1គឺតទៅភាគមុនមកនឹងឯងអត់មានឃ្លាទៅណាឆ្ងាយទេចៅព្រឹទ្ធនារីស៊ីទាំងបរោះនឹងក៏កំពុងតែចាត់ការទៅលើជីងអ៊ីរបស់យើងមិនដឹងស្អីទេឈ្មោះឈ្មោលទៅដោះផងលិតផងហ្នឹងស្អុយទាំងមាត់ជីងអ៊ីកំពុងតែរើបំរាស់គេនឹងឯងស្រាប់តែទ្វាក៏បានរបាយមកក្តឹងគឺស៊ីប៉ៃរបស់យើងក៏កំពុងទៅដោះជាមួយនឹងដំបងមួយកាន់ជាប់នៅក្នុងដៃមើលទៅមុខរបស់គាត់គឺគុំជាមួយនឹងអាចារ្យស៊ីមពីនឹងខ្លាំងមែនតើអញ្ចឹងហើយចង់ទៅដាក់វានៅពេលនឹងទេអាចារ្យស៊ីមពីនឹងគេក៏និយាយថាយ៉ាមកមួយទៀតហើយតើចំណៃនេះមានអីដបងហោះមកវិញទៅក្បាលអ៊ីប៊ីក្បាលឯងមែនតែកណ្ដាប់ដៃស៊ីប៉ៃមកមែនប៊ីទេផ្លាច់ក៏ចាប់មាត់អឺបែកមាត់ហើយផាច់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 លុតយកលុតយកអាចារ្យស៊ីមពីតដៃមានសបានឯណាគ្នាទើបតែមានរបួសទើបជាមិនទាន់មកសុបួលដែរណាអញ្ចឹងក៏ត្រូវបានស៊ីប៉ៃរបស់យើងយកមកធ្វើជាផ្ទាំងស៊ីបតែម្ដងទៅផាច់ផាច់អ៊ីដៃគេធ្ងន់បោះគេបាយប៉ុណ្ណឹងហើយមិនអស់ចិត្តទេបោកទៅមកគៀនហើយឡើងជីកកកជន់កពីលើថែមដាក់ធុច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 បន្ទាប់មកទៀតចាប់លើកមកវិញដាក់ឲ្យពីបីដៃទៀតប៉ាំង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 រហូតដល់ចតិតគូតជាងណាក្រោកវិញរួចឃើញទិដ្ឋភាពថាស៊ីប៉ៃគឺខឹងខ្លាំងបែបហ្នឹងរំធត់បែបហ្នឹងធ្វើឲ្យជីងអ៊ីនេះវិញប្រហែលជាមើលដឹងទឹកចិត្តរបស់ស៊ីប៉ៃដែរណាហើយនឹងក៏រំភើបដែរក៏មិនថាទន្ទឹមជាមួយនឹងគ្នានឹងនាងក៏មានការអាម៉ាស់ដោយសារតែឃើញថាចៅស៊ីមពីនឹងបានធ្វើបាបនាងនៅចំពោះមុខរបស់ស៊ីប៉ៃស៊ីវ៉ៃក៏បានប្រញាប់ប្រញាល់ទៅរៀបចំសលៀកបំពាក់ឲ្យបានរៀបរយវិញទៅឲ្យជីងអ៊ីនឹងបានស្រាយចំណងដៃរបស់នាងទៅរួចហើយក៏បានសុំទោសទៅកាន់ជីងអ៊ីថាជីងអ៊ីឥឡូវកុំភ័យអីកុំភ័យអីលែងអីហើយខ្ញុំនៅទីនេះហើយកុំបារម្ភអីណាជីងអ៊ីក៏យំផងអីផងហើយក៏ហៅស៊ីវ៉ៃស៊ីវ៉ៃខ្ញុំគិតស្មានថាខ្ញុំលែងបានជួបមុខលោកបន្តទៀតហើយតើអ៊ីកំពូលនារីមេកងចេះយំដែរទៅគេធ្វើបាបណាស៊ីវ៉ៃថាកុំអីកុំអីកុំភ័យកុំភ័យខ្ញុំនៅទីនេះហើយតើគ្មានអ្នកណាគេធ្វើអីនឹងបានទៀតទេហើយថ្ងៃក្រោយខ្ញុំក៏មិនចាក់ចេញពីនាងឲ្យនាងដាស់តែម្នាក់ឯងទៅទៀតដែរខ្ញុំសុំទោសផងដែលខ្ញុំបណ្ដោយឲ្យនាងដាស់តែម្នាក់ឯងជីងអ៊ីក៏សួរបន្តទៀតហៅបន្តទៀតណាស៊ីប៉ៃស៊ីប៉ៃស៊ីប៉ៃក៏និយាយថាម៉េចបានជាហៅខ្ញុំអញ្ចឹងហៅខ្ញុំថាបងម្លាញ់ទៅល្អជាងខំមកជួយប៉ុណ្្នឹងហើយនៅហៅស៊ីប៉ៃទៀតហួយទៅហើយគេក៏បន្តទៀតថាសុំទោសផងជីងអ៊ីណាថ្ងៃក្រោយខ្ញុំលែងទុកឲ្យនាងនៅម្នាក់ឯងទៀតហើយខ្ញុំមិនគួរបដ ாய் នឹងដើរតែម្នាក់ឯងទៀតទេមិនអញ្ចឹងគ្មានរឿងទាំងអស់នឹងកើតឡើងនោះទេអញ្ចឹងទាំងពីរនេះក៏បានសម្លឹងមើលមុខគ្នាសើចផងញញឹមផងស្រក់ទឹកភ្នែកផងជីងអ៊ីនោះវិញស្រាប់តែសៀងសៀងបានមកដល់អាយុយវិវឲ្យថៃថៃមានរឿងអីអឺមើលឃើញពីរនេះកំពុងតែផ្អែមមាត់ជាមួយនឹងគ្នានឹងឯងអើយជាប់ទឹកមាត់របស់ចៅស៊ីមពីរមិនដែរអត់ទេស៊ីវាយអូពីរនេះឡើងតែផ្អែមហ្នឹងចំណែកអ្នកទាំង4នៅខាងក្រៅនោះវិញគាត់ក៏កំពុងតែនាំគ្នាផ្អែមមាត់របស់គាត់ដែរផ្អែមជាមួយនឹងផ្លែអលឹកគាត់កំពុងតែញ៉ាំអលឹកអូមែនផ្អែមមាត់ជាមួយនឹងគេថើបគ្នានឹងទេផ្អែមមាត់ជាមួយនឹងផ្លែអលឹកឯគាត់កំពុងតែញ៉ាំក្នុងមាត់ញ៉ាំបណ្ដានឹងមើលល្ខោនបណ្ដាហើយនោះនេះសោកអឺល្អមើលអូផ្អែមផ្អែមអញ្ចឹងផុតពីពេលវេលាដ៏ពិបាកនឹងមួយទៅឥឡូវនឹងចូលមកដល់គ្រួសារសិនវិញម្ដងមង្គលការរបស់សិនជីងអ៊ីជាមួយនឹងលូស៊ីប៉ៃក៏បានចាប់ផ្ដើមឡើងនៅផ្ទះគ្រួសារតកុលសិនចៅមហានេះវិញក៏សរសើរជីងអ៊ីមិនដាច់ពីមាត់នេះថាពិតជាស្អាតមែនដូចជាទេពអប្សរនៅឋានសួគ៌អញ្ចឹងនរណាគេមិននិយាយថាជីងអ៊ីរបស់ខ្ញុំស្អាតថ្ងៃនេះនោះបើតាមខ្ញុំមើលទៅនាងគឺជានារីដែលស្អាតបំផុតស្អាតទី1នៅក្នុងក្រុងស៊ីនចៅហ្នឹងហើយម្ដាយរបស់ជីងអ៊ីថាដូចជាបំភ្លឺពេកទៅដឹងសៀងសៀងថាត្រូវហើយកាលពីមុនណាស្រីចៅមហាអីមិននិយាយអញ្ចឹងទេអេឯងក្មេងចេះអីទៅមើលតែឯងក៏មិនមែនមើលក្មេងទៀតដែរសៀងសៀងហ่ะឯងគួរទៅដល់វ័យយកប្តីហើយចាំមកលើក្រោយខ្ញុំរាប់បរោះណាមួយល្អឲ្យឯងណាមិនដែរយល់មិនសៀងសៀងថាអត់ទេអត់ទេខ្ញុំនឹងនៅជាមួយអ្នកនាងអស់មួយជីវិតខ្ញុំអត់រៀបការទេជីងអ៊ីកំពុងតែសប្បាយចិត្តលោស្នៀតសងស្រាប់តែអាទីរត់មកពីចម្ងាយមកហើយវីវហើយមានដំណឹងអាក្រក់មានដំណឹងអាក្រក់មេកងហ่ะមេកងមានដំណឹងអាក្រក់ហើយគឺរឿងមិនល្អទេម្ដងហ្នឹងកូនកំឡោះរបស់មេកងរត់បាត់ម្ដងទៀតជាលើកទី2ហើយអ្នកស្រីសិនគាត់ក៏ស្លាប់បាត់ទៅចំណែកជីងអ៊ីវិញគាត់ក៏ខឹងជាមួយនឹងស៊ីប៉ៃយ៉ាងខ្លាំងគាត់ថាលូស៊ីប៉ៃលោកឯងហ៊ានបោះបង់ខ្ញុំរត់ចោលខ្ញុំផងហ៎ចាំមើលខ្ញុំនឹងធ្វើឲ្យលោកឯងលែងជាបរោះពិតប្រាកដទៀតហើយអញ្ចឹងមានតែប្រហែលជាយកកបិតទៅកាប់ចោលហ្នឹងអញ្ចឹងជីងអ៊ីនឹងគាត់ក៏ចាប់ដើមចាក់ជីងផ្ទះម្ដងទៀតដោយជាការភាកទី1ដែលអ្នកទាំងអស់គ្នាបានមើលអញ្ចឹងគឺគាត់ទៅតាមចាប់កូនកំឡោះដែលមានគេរីកាមកថាលូស៊ីប៉ៃនឹងបានចាក់ចេញពីក្រុងសិនចៅតាំងពីព្រឹកព្រលឹមដល់ជីរតេសេះហើយស្អីឬគេបានបន្តថារងចាំទស្សនានៅវគ្គ2បន្តទៀតអរគុណច្រើនទាំងអស់គ្នាចប់វគ្គ1ហើយណា
វគ្គ1គឺចប់ត្រឹមហ្នឹងហើយអញ្ចឹងរងចាំទស្សនាវគ្គ2អត់មានធ្វើការសម្រាប់បន្តទៀតជូនអ្នកទាំងអស់គ្នាអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលាបាយបាយ